ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនកិលាជាតិនិងអន្តរជាតិថ្មីថ្មីពី channel YouTube Standarda Cambodia ក៏ដូចជា Facebook page Standarda គុនខ្មែរនៅថ្ងៃនេះ Standarda Cambodia មានជាបកម្មព័រមៀនថ្មីចែកជូនដល់ប្រិយមិត្តស្តាប់និងទស្សនាដែលតកតងតំណឹងការប្រកួតនៅក្នុងព្រឹត្តិការណ៍ដ៏ធំសម្បើមមួយទៀតហើយប្រិយមិត្ត នៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាបាយើងតែម្ដងបាទយើងតែម្ដងគឺតកតងតំណងសង្វៀនគុនខ្មែរជើងឯកពិភពលោកប្រកួតលើងទី2របស់ខ្លួនស្អែកនេះហើយនៅបាពហុកិលាឋានជាតិមរណដិជោសង្វៀនគុនខ្មែរជើងឯកពិភពលោកដែលប្រជុំដោយកីឡាករល្អៗរបស់កម្ពុជានិងបរទេសចម្រុះជាតិសាសន៍ នឹងចាំផ្ដើមប្រគួតសាបបាទី2របស់ខ្លួនល្ងាចស្អាតនេះហើយនៅក្នុងពះហូកិឡាឋានបាទជាតិមរណនិជូកិលាការករនីជម្រើជាតិកម្ពុជាតូនស្រីពីនបានឲ្យដឹងថារូបគេសបាយរីករាយដែលបានចូលរួមក្នុងកម្មវិធីប្រដាល់សង្វៀនគុណខ្មែរជើងឯកពិភពលោក World Fight នេះនឹងបានបញ្ញាខំប្រឹងធ្វើឲ្យបានល្អនៅថ្ងៃស្អែកនេះ អ្នកប្រដាល់ដើមកំណើតមកពីខេត្តកម្ពូតខាងលឺនេះបន្តថែមទៀតថាដៃគូដែលត្រូវប៉ះគ្នាស្អែកនេះគឺមានសមត្ថភាពល្អបច្ចេកទេសកម្លាំងស៊ូបានទាំងព្រមតែម្ដងពិសេសគឺបាត់ពិសោធន៍ច្រើនបានជាច្រើនប្រគួតនៅប្រទេសថៃនេះពេកកន្លងបានទៅនេះយានាស្រីពីនក៏បដញ្ញាចិត្តនិងប្រឹងប្រែងវាយឲ្យអស់ពីសមត្ថភាពជាពិសេសការពង្រឹងកម្លាំងស៊ូរបស់ខ្លួនជាមួយគ្នានេះដែររូបគេក៏បាន បាទការបង្ហាត់នឹងទទួលបច្ចេកទេសពិសេសច្រើនដើម្បីទបតលជាមួយនឹងកីឡាករនីប្រេស៊ីលអ៊មប្រាបារ៉ាផងដែរកម្មវិធីគុនខ្មែរជើងឯពិភពលោកវល់ហ្វាយគឺនឹងចាប់ផ្ដើមពីម៉ោង5ល្ងាចតទៅក្នុងសាលតំរីនៃពហុកីឡាឋានមរតកដីជូការប្រកួតនេះគឺមានទាំងអស់សរុប5គូចំណាយតូនស្រីពីវៃគូទី1បើកឆាកតែម្ដង កម្មវិធីនេះដែរជាដំណើរឈ្មោះទៅស៊ីเกมនឹងបានការសហការឧបត្ថម្ភដោយបាទ PTT អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឃើញថាប្រមូលយកជើងខ្លាំងខ្មែរបាទច្រើនបាទដូចជាឡងវៃឬកញ្ជឿនលវៃបាទអេអមរិនភូថងបាទយេនីណានៅប្រិយមិត្តបាទអកលាកឃឹមបូរ៉ាបាទតូនស្រីពីននឹងបាទគឺឃើញថាអស់តាស់បាទអស់តាស់ប្រិយមិត្តបាទ អ្នកព័ត៌មាននេះទេបាទថ្ងៃស right ្អែកបាទរោងចាំទស្សនាទាំងអគ្នាឃើញថាព្រឹត្តិការណ៍នេះបើកក្បាលដំងគីយកបួរខៅបាទយកបួរខៅបានចាំពេចមកធ្វើការប្រកួតបាទឃើញថាក៏ទទួលបានការគ្រប់គ្រងនិងក៏មានការរីគុណបាទปลูกទឹកปลูกដីដូចគ្នាបាទปลูกទឹកปลูกដីដូចគ្នាក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺដំណ ্লাই ខ្លួនបួរខៅគឺថ្លៃមែនទែនបាទដំណ ্লাই ខ្លួនរបស់គេណាបាទដំណ ্লাই ខ្លួនប្រហូតដល់ទៅបាទ ដូចជាបាយក្លឿដូចជា300000ដុល្លារប្រិមត្តបាក់តម្លៃខ្លួនតែមិនដឹងថាប្រកាសឬក៏មិនប្រកាសទេគាត់ថាជាដំណឹងបាយធ្លាយបើមិនជាតម្លៃខ្លួន300000ដុល្លារមែនប្រិមត្តហ្នឹងគឺស្ដាយមែនតែនបើមិនសិនយើងຕົករៀបក្នុងខ្សែក្បាត់អីផ្សេងៗទៀតបាទគឺអស់តាស់បាទគឺអស់តាស់អញ្ចឹងបងប្អូនបងអគ្រីធានតងដំណឹង program នេះបងប្អូនចូលរួមបញ្ចេញបាទមតិជុបល់ អ្នកម្នាក់មួយផងហើយបើសិនជាស្តង់ដាខ្មែរលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តៃអភ័យទោផងបាទបើពេញចិត្តនៅការផលិតជាវីដេអូជាបន្តបន្ទាប់សូមកុំភ្លេចចុច Like ជាឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានបាទជាបនឹងអន្តរជាតិថ្មីថ្មីក្តៅក្តៅនៅក្នុងដៃអស់លោកអ្នកភ្លាមភ្លាមជាចុងក្រោយស្តង់ដាខ្មែរបាទសូមជម្រាបលា